ីការចូលរួមចំណែកវិញ្ញសមសេនដូនតាថ្ងៃចុងសប្តាហ៍នេះគឺថ្ងៃអាទិត្យទី6ហើយនឹងវិញ្ញសមជួយអ្នកជាតិនិយមនៅឯទីក្រុង Washington DC នៅថ្ងៃសៅរ៍ទី12ខែតុលាគ្រិស្តសករាជ2024នេះគឺវត្តភ្នំសេរីនឹងចូលរួមជួយញាតិញោមតាមលទ្ធភាពហើយមកដល់ម៉ោងនេះគឺមានញាតិញោមចូលរួមបច្ច័យដើម្បីវិញ្ញសមអោយអ្នកទៅធ្វើការបាតកម្មទាមទារអោយរដ្ឋាភិបាលហ៊ុនសែនបង្ហាញពីតម្លាភាពរឿងករណី CLV ហ៊ុនសែនលាញល្បិចយកទឹកតិចចាក់ទឹកលាយទឹកដៅអោយវាស្ងប់ស្ងាត់ហើយយើងឃើញថាក្រោយពីហ៊ុនសែនបានប្រកាសករណី CLV នេះរួចមកប្រជាពលរដ្ឋហាក់បីដូចជាមានសភាពថមថយហាក់បីដូចជាជឿនៅលើការប្រកាសរបស់ហ៊ុនសែនហ្នឹងប៉ុន្តែអាត្មាគិតថាមិនគួរជឿទេអ្វីដែលហ៊ុនសែននិយាយព្រោះហ៊ុនសែននិយាយវាគ្រាន់តែជាការលួងលោមដោយអាត្មាបានលើកឡើងថាយកទឹកក្តៅទៅលាយជាមួយទឹកតិចឬក៏យកទឹកតិចទៅលាយជាមួយទឹកក្តៅដើម្បីកុំឲ្យយើងក្តៅក្រហាយហើយគាត់អាចប្រើប្រាស់ទឹកនឹងបានហើយមាននីកន្លែងនេះគឺគាត់អាចប្រើប្រាស់ឱកាសពេលវេលានេះដោះបញ្ហាជាមួយនឹងការខឹងសម្បាររបស់ប្រជាពលរដ្ឋក៏ប្រកាសថាដកគម្រោង CLV ចេញប៉ុន្តែធាតពិតមិនមែនទេគឺគ្រាន់តែជាការលាកគំនូចរបស់គាត់ទៅប៉ុណ្ណោះប៉ុន្តែវាជាអកុសលក៏មានញាតិញោមខ្លះដែលគាត់មានការវង្វេងសត្រូវវង្វេងមិត្តវង្វេងវត្តសាសហ្នឹងគាត់ក៏ចាត់ទុកថាហ៊ុនសែនធ្វើនឹងត្រូវអានេះដែលចាត់ទុកថាហ៊ុនសែនធ្វើនឹងត្រូវគឺបណ្ឌិតឆ្នាំដីចន្ទនពូបណ្ឌិតឆ្នាំដីហ្នឹងធ្លាប់និយាយប្រវត្តិសាស្ត្រហីទឹកមិត្តនោះប៉ុន្តែឥឡូវនេះបែរទៅជាវង្វេងលែងដឹងខុសត្រូវអីអស់ហើយពូញាតិញោមអ្នកខំស្រឡាញ់ខំរឹបអានខំគាំទ្រថាជាព្រឹទ្ធាចារ្យម្នាក់ជាអ្នកយល់ប្រវត្តិសាស្ត្ររួមចំណែកជាមួយនឹងសង្គមជាតិមិនមានជាប្រយោជន៍អីទេពូប៉ុន្តែមុននឹងលំអិតវិញ្ញសមនឹងការទៅចូលរួមធ្វើបាតកម្មប្រឆាំងរឿងហ៊ុនសែនដាក់ខេត្តទាំង4ជាមួយនឹងយូននេះដកមកវិញជាល្បិចនេះយើងឆ្លៀតឱកាសអាត្មាឆ្លៀតឱកាសមានយើងអាត្មាឆ្លៀតឱកាសដើម្បីបានចិនរនពូញាតញោមខ្លះអំពីព្រឹត្តិការណ៍សប្តាហ៍កន្លងទៅកាលពីថ្ងៃទី29ខែកញ្ញាកន្លងទៅនោះគឺវត្តយើងបានរៀបចំធ្វើពិធីជ្រូតស្រូវដល់លំបុកដែលញាតញោមបានរងចាំហើយរហូតញាតញោមខ្លះគិតថាពិធីជ្រូតស្រូវដល់លំបុកហ្នឹងនឹងធ្វើនៅសប្តាហ៍នេះពូប៉ុន្តែមិនមែនទេពិធីជ្រូតស្រូវបានធ្វើរួចហើយញាតញោមក៏បានចូលរួមជ្រូតស្រូវយកទៅដល់លំបុកសែនដូនតាហ្នឹងហើយលំបុកហ្នឹងបានសែនដូនតារួចកាលពីថ្ងៃពុធនឹងខ្លះហើយឥឡូវនេះទុកលំបុកតាមកូនចានតូចសម្រាប់សែនដូនតានៅថ្ងៃចុងសប្តាហ៍គឺថ្ងៃទី6ហើយការទៅសែនដូនតានេះចិនរនពូថាមានលក្ខណៈផ្លែកគ្នាខុសគ្នាពីខេត្តមួយទៅខេត្តមួយហើយសំបីតនៅក្នុងខេត្តតែមួយហ្នឹងក៏មានរបៀបសែនដូនតានឹងខុសគ្នាដែរឆ្លៀតក្នុងឱកាសនៃការបញ្យលអំពីការរៀបចំធ្វើពិធីសែនដូនតានេះសូមញាតញោមមេត្តាជ្រាបថាមិនមែនជាព្រះពុទ្ធសាសនាទេជាប្រពៃណីជាតិគ្រាន់តែជាប្រពៃណីជាតិទេហើយដោយសារវាជាប្រពៃណីជាតិញាតញោមចង់ធ្វើក៏បានញាតញោមមិនចង់ធ្វើក៏បានមិនអីទេព្រោះប្រពៃណីវាមិនមែនជារឿងមួយដែលចាំបាច់ត្រូវតែធ្វើគ្រប់តាពីលត្រូវតែសែនគ្រប់តាពីលទេវាតាមលទ្ធភាពតាមចំណង់ចំណូលចិត្តតាមជំនឿប៉ុន្តែបើយើងគិតអំពីការថែរក្សាសុខភាពសំទុះការថែរក្សាវប្បធម៌យើងត្រូវតែធ្វើបូហើយញាតញោមអាចនឹងឆ្ងល់ថាហេតុអីបានអាត្មានាំគីសែនដូនតាព្រោះអាត្មាយល់ឃើញថាប្រពៃណីដែលមានការបដិបត្តិយូរវានឹងក្លាយទៅជាវប្បធម៌វប្បធម៌មួយដែលប្រជាពលរដ្ឋយកមកធ្វើការបដិបត្តិយូរវាមិនអាចបោះបង់ចោលបានទេហើយនៅខេត្តខ្លះគេរៀបចំដល់លំបុកសែនដូនតាមិនមានស្រូវថ្មីទេច្រើនតែស្រូវចាស់ច្រើនតែស្រូវជង្រុកស្រូវករងស្រូវបាវគេយកមកត្រាំទឹក3ថ្ងៃទៅគេយកទៅដាល់ហើយច្រើនតែគេដាល់នឹងលំបុកស្រូវទន់មាននឹងមុននិងស្រូវតនើបជាដើមពូហើយក្រោយពីគេដាល់លំបុកបានហើយគេលីងលាចលីងលាចនឹងលីងលាចរួចរួចទៅគេយកលាចនឹងទៅលីងជាមួយគ្នានឹងលំបុកហើយបានកន្លែងខ្លះគេមានកពឹសឬក៏ហៃឌីកន្លែងខ្លះគេមានសាច់ជ្រូកគេហាន់លីងសាច់ជ្រូកនឹងល្អិតទៅក៏ដាក់ជាមួយនឹងលំបុកជាមួយនឹងលាចនឹងទៅដាក់ចូលគ្នាគេហៅថាក្រយាសាទនឹងតំបន់ខ្លះគេហៅមុខក្រយាសាទមុខក្រយាសាទនឹងគេធ្វើដើម្បីសែនដូនតានឹងឯងពូហើយការសែននឹងទីតសោតក៏ខុសខុសគ្នាដែរហើយមិនសែននៅវត្តទេគឺសែននៅផ្ទះសែននៅផ្ទះនឹងគឺគេសែននៅល្ងាចថ្ងៃ14រួចខែភិត្របុត្រគឺពីល្ងាចមុននឹងភ្ជុំបិណ្ឌគេសែនតាមផ្ទះរៀងរៀងខ្លួនដាក់របស់របរទៅគេសែន
មកវើជីដូនជីតាការរៀបចំធ្វើពិធីបុណ្យភ្ជុំបិណ្ឌអស់រយៈពេល14ថ្ងៃកន្លងទៅនេះកូនចៅបានទៅដាក់បិណ្ឌទៅវត្តបានប៉ុណ្ណេះវត្តប៉ុណ្ណោះវត្តហើយបានសំបុណ្យដើម្បីនឹងឧទ្ទិសជូនដល់ញាតិក្នុងសង្សារវត្តហើយឥឡូវល្ងាចចុងក្រោយកូនចៅរៀបរណ្ដាប់កយ៉ាបូជាសូមអោយជីដូនជីតានឹងមកពីទីជិតឆ្ងាយបានមកអញ្ជើញសេពសោយនៅកយ៉ាបូជាកូនចៅបានរៀបរណ្ដាប់ដើម្បីសម្រាប់សែនរៀបរណ្ដាប់សម្រាប់សែនអោយដូនតាមកទទួលទាននៅឆ្អែតនៅក្នុងពីនេះដើម្បីធ្វើមេត្តាពុំនិវត្តទៅកាន់ស្រុកជីដូនជីតាវិញទៅតាមអំណាចនៃកម្មដែលដូនតាបានសាងផ្លេកទៅកើតនៅក្នុងទីណាកន្លែងណាឋានណានោះក៏សូមអញ្ជើញពិសាឲ្យឆ្អែតហើយក៏វិលត្រឡប់ទៅវិញវិជ័យធ្នក់ដកជាស្បីទៅភ្នើអ្នកដែលបានអញ្ជើញត្រឡប់មកហើយក៏បើបានធ្វើដំណើរទៅសូមឲ្យជួបគ្រោះទុកភីអេឲ្យទៅដល់ភូមិឋានរបស់ជីដូនជីតាបើបានដល់ភូមិឋានជីដូនជីតាហើយសូមគុំខឹងសម្បាពង្ងើយកន្តើយអីបែបភាកងាកក្រោយឲ្យពូកូនចៅដែលខំធ្វើបុណ្យដាក់បិណ្ឌអស់រយៈពេលប៉ុណ្ណេះថ្ងៃប៉ុណ្ណេះថ្ងៃសូមឲ្យបាននៅសេចក្តីសូមអស់គ្នាគេជ្រួចទឹកចឹងទៅតាមផ្ទះខ្លះជ្រួចស្រាជីដូនជីតាខ្លះជួចចិត្តផឹកស្រាជ្រួចទឹកឲ្យគេធ្វើចឹងទៅធ្វើតាមផ្ទះពូក៏ប៉ុន្តែដោយឡែកនៅវត្តភ្នំសេរីនេះយើងរស់នៅក្នុងទឹកដីមួយដែលមានវប្បធម៌ផ្សេងហើយយើងមានឱកាសអាចសែនរួមគ្នាបានក៏យើងសែនបញ្ជូនជីដូនជីតាដាក់ទូកមួយនៅស្ទឹងក៏រៀបចំសែនឧបកិច្ចអញ្ចឹងទៅហើយញាតិញោមកន្លែងខ្លះគេអាចសែនដោយខ្លួនគេតាមផ្ទះសំបែងអញ្ចឹងទៅបើមិនបានធ្វើពីផ្ទះសំបែងទេក៏មកធ្វើនៅវត្តរួមគ្នាទៅមិនជាបញ្ហាចោតអីទេបងនឹងហើយយើងវាល្អចម្លែកត្រង់ថានៅវត្តយើងមានកូនស្រីតូចពីពីដើមប៉ុន្តែឥឡូវថ្មីយុទ្ធជីកស្រះដាំពលឹតដាំឈូកអញ្ចឹងទៅក៏សល់ស្រីតែមួយហ្នឹងគឺទូកសម្រាប់តែជ្រូតស្រូវដាំបុកសែនដូនតានេះឯងអញ្ចឹងមុខមាន2ដែលញាតិញោមអាចថានឹងញោមខ្លះក៏ចាំញោមខ្លះក៏ភ្លេចញោមខ្លះក៏គិតថាវាមិនសំខាន់ខ្ជិលនឹងចងចាំអញ្ចឹងទៅគឺអំបុកគេដល់ខែកដឹកគេហៅអំបុកអកប្រខែណាបនអំទូកអកអំបុកហ្នឹងអំបុកប្រខែហើយអំបុកដែលគេដល់ខែជុំបិណ្ឌហ្នឹងគេហៅអំបុកសែនដូនតាហើយអំបុកសែនដូនតានេះច្រើនតែគេរៀបឲ្យទៅដូចជាអំបុកក្រយាសាទដូចមកនិយាយហ្នឹងគឺគេមានលីងលាចលីងអំបុកឲ្យក្រៀមទៅដាក់ចូលគ្នាលីងសាច់ឲ្យសាច់ដេកគេចង់ដាក់អញ្ចឹងទៅដាក់លីងមួយគ្នាទៅមានអំបិលមានអីទៅហូបទៅឆ្ងាញ់ហ៎នឹងកាមុកប្រជាសាស្ត្រពូសម្រាប់សែនជីដូនជីតានឹងវាគ្រាន់តែជាប្រពៃណីតាមភូមិតាមស្រុកតាមភ្នែកនីមួយនីមួយដែលខុសគ្នាទេប៉ុន្តែញាតិញោមអាចសែនមានអន្សមមាននំចំណីមានត្រាវទន្លងចេកអីអីទាំងអស់ហ្នឹងគេដាក់មកមុខបន្តិចមកមុខបន្តិចជាពិសេសហ្នឹងប្រពៃណីខ្មែរយើងហ្នឹងគឺល្ងោសណ្ដែកអង្ករអំបិលពហុណាខ្លះគេមានត្រាវមានទន្លងមានចេកអីជាដើមគេដាក់មកកូនចានមកកូនចានទុយទុយអញ្ចឹងគេសែនហើយយកទៅចាក់ចូលនៅដបចេកឬក៏ទៅចាក់ចូលនៅក្បែរផ្ទះគឺគាត់ចាក់ចូលនៅក្បែរមឺតព្រីដែលផ្ទះគេមានព្រីមានដុកហ្នឹងគេទៅចាក់ចូលសែនជីដូនជីតាគេហ្នឹងតាមតំបន់ខ្លះណាចំណិនពូប៉ុន្តំបន់ខ្លះដែលមានទេក៏គេសែនហើយក៏គេចាក់ចូលក្បែរផ្ទះក្បែរអីហ្នឹងទៅក្បែរជំនរៀងផ្ទះគេក្បែរនឹងរបងផ្ទះគេអីហ្នឹងទៅអញ្ចឹងគេអាចសែននៅកន្លែងណាដែលគេពេញចិត្តក៏គេធ្វើទៅតាមផ្ទះរៀងៗខ្លួនប៉ុន្តែដោយលែកនៅសហរដ្ឋអាមេរិកយើងអត់មានឱកាសធ្វើរៀងៗខ្លួនក៏យើងមករួមគ្នាធ្វើនៅវត្តហើយវត្តនឹងដែលរូមនេះធ្វើត្មានឹងក៏បបួលញាតញោមធ្វើសែនជីដូនជីតាយើងទៅព្រោះវាគ្រាន់តែជាជំនឿប៉ុនបញ្ជាក់សាថ្មីថាដើម្បីរួចផុតចាក់ទុកដើម្បីឲ្យយើងបានបន់បានអានិសងច្រើនមិនមែនសែនជីដូនជីតាមួយមុខទេគឺការធ្វើទានហើយការធ្វើទានដែលមានអានិសងច្រើននឹងមិនមែនការធ្វើទានដោយគ្រាន់តែទៅតាមគេទេគឺការធ្វើទានដោយមានការនឹកឃើញមានបញ្ញាព្រោះមានបញ្ញានឹងជាទូបន់មានបញ្ញានឹងជាផ្លូវយល់ថាការសាងនៅសេចក្តីសុខការបំពេញនៅទានជាមួយនឹងអ្នកមានសិលនឹងរមែងអយផលជាសុខដូចជាសភាសិតនៅក្នុងពុទ្ធសាសនាដែលញាតិញោមយាយតាធ្លាប់បានស្ដាប់ឮហើយគឺសុខោបញ្ញាសឧជ្ជយោនឹងគឺកិរិយាសន្សំបុណ្យរមែងនឹងនៅសេចក្ដីសុខការសន្សំបុណ្យតាមរយៈការធ្វើទានការសន្សំបុណ្យតាមរយៈការរិះសាសិលការសន្សំបុណ្យតាមរយៈការធ្វើការភាវនាសមាធិមេត្តាភាវនាអីចឹងទៅអញ្ចឹងជំរឹះនៃការបំពេញបុណ្យគឺមានលក្ខណៈងាយស្រួលច្រើនទម្រង់ច្រើនបែបច្រើនជំរឹះណាស់ក្នុងពុទ្ធសាសនាអាស្រ័យនឹងញាតិញោមពេញចិត្តនឹងធ្វើបុណ្យតាមជំរឹះមួយណាក៏ធ្វើក៏ប៉ុន្តែផ្នែកមួយដែលយើងខំកសាងវត្តខំប្រមេប្រមូលគ្នាជួបជុំគ្នានៅសហរដ្ឋអាមេរិកនេះគឺក្នុងគោលបំណងថែរក្សាវប្បធម៌ប្រពៃណីជាតិអញ្ចឹងបើបនជុំបិណ្ឌជាការផ្សព្វផ្សាយប្រពៃណីវប្បធម៌ជាតិជាមួយនឹងពុទ្ធសាសនាការសែនជីដូនជីតាជាផ្នែកមួយនេះទំនៀមទម្លាប់បុរាណតាមភូមិតាមស្រុកមិនខុសទេបងប៉ុន្តែគេមិនធ្វើនៅវត្តទេគេធ្វើនៅផ្ទះអូគេធ្វើនៅផ្ទះនៅល្ងាចថ្ងៃ14រួចខែភក្ត្របុណ្យឯងគឺពេលល្ងាចមុនជុំបិណ្ឌហើយដល់ពេលថ្ងៃជុំបិណ្ឌរួចសូមទោះអាយុថ្ងៃជុំបិណ្ឌនេះគឺគេទៅសម្រាប់នៅវត្តដើម្បីគេចាក់កញ្ជើដូនតាគេបោះបាយបិណ្ឌចាក់កញ្ជើដូនតាចេះអន្សមចេះអីចឹងទៅគេទៅធ្វើនៅក្បែរព្រះវិហារពូហ្នឹងគេធ្វើហើយដល់ដល់ពេលព្រឹកភ្លឺឡើងរៀបចំដាក់បាតជប់ជុំគ្នាឆ្លងបុណ្យជុំបិណ្ឌហើយក៏គេបានបាយបិណ្ឌហ្នឹងត្រឡប់មកផ្ទះវិញដើម្បីយកទៅបោះនៅព្រឹកថ្ងៃមកកើតខែអាសត់គឺគេយកបាយបិណ្ឌហ្នឹងបាយបិទ្ធបោសំទុះបាយបិទ្ធបោគេយកបាយបិណ្ឌបាយបិទ្ធបោទាំងអស់គ្នាកន្លែងខ្លះណាគេយកទៅព្រាចឬក៏ទៅស្បះនៅលើវាលស្រែរបស់ពួកគេតាមវាលស្រែរបស់គេនៅកន្លែងជិតកន្លែងឆ្ងាយគេយកទៅស្បះដើម្បីឲ្យបានផលស្រូវល្អនេះជាជំនឿបុរាណថាឲ្យស្រូវដាក់គ្រាប់ឲ្យស្រូវនឹងវាបានផលល្អអញ្ចឹងគេយកបាយបិណ្ឌឬក៏បាយបិទ្ធបូនហ្នឹងទៅស្បះតាមវាលស្រែប៉ុន្តែគេយកទៅស្បះនៅពេលថ្ងៃពេលព្រឹកភ្លឺព្រៀងមកដុំមុង4ព្រឹកថ្ងៃមកកើតខែអាសត់ហ្នឹង
គឺថាព្រឹកថ្ងៃដែលបនជុំបិណ្ឌរួចមួយថ្ងៃយើងបិណ្ឌថ្ងៃដាច់ភ្ជុំបិណ្ឌថ្ងៃដាច់ខែភក្ត្របុត្រឲ្យព្រឹកថ្ងៃមកកើតខែសុចហ្នឹងគឺគេរៀបចំស្ទុះសតូបជែកណាតសក់សតូបជែកមូល80សង់ទីម៉ែត្រឬថា8តឹកខ្លះ1ម៉ែត្រខ្លះយោមមូលជ្រៀកមឹតវាបិទឲ្យទៅជារៀងដូចទូកដូចកន្ទូងអញ្ចឹងទៅគេក៏រៀបចំមហូបអាហារមកភ្នែកភ្នែកដាក់លើសតូបជែកហ្នឹងទៅទូកសតូបជែកហ្នឹងយកទៅបង្ហោះនៅតាមបលាយទឹកទៅតាមតពាំងតាមអូអញ្ចឹងទៅបញ្ជីទូទៅគេច្រើនតែធ្វើតាមទឹកដែរអូគេមិនសូវធ្វើតាមទឹកនឹងតាមដងតាមបឹងទេគេមិនងាយទេប៉ុន្តែបើនៅប្រទេសឥណ្ឌាមាន7នឹងដែរគេធ្វើនៅខែម្ដងខែ12ខែអីហ្នឹងគឺគេបោះនៅតាមទឹកអូលឹងក្អមនឹងគោលើគ្នារុកលេងដើមឃើញពោដោយសារវាខ្វះទឹកខ្វះកន្លែងប្រភពទឹកប៉ុន្តែខ្មែរយើងដែលរស់នៅតាមជនបទស្រុកស្រែដាច់ស្រយាលគេសម្បូរប្រភពទឹកសម្បូរបន្លែសម្បូរអូគេច្រើនតែទៅបណ្ដេតកន្ទូងជូនដូនតាហ្នឹងគឺគេទៅធ្វើម៉ោង4ពេលព្រឹកភ្លឺព្រៀងព្រៀងឬក៏ម៉ោង5ដុតទីនទៅដាក់លើកន្ទូងហ្នឹងទៅបង្ហូរទៅតាមទឹកអូហើយក៏ដូចជាសែនដែរសែនបញ្ជូនចុងក្រោយណាបញ្ចប់នេះពពីនេះរបស់ជាតិយើងវប្បធម៌របស់ជាតិសាសន៍ខ្មែរយើងហើយនៅក្នុងអាមេរិកនេះមិនបានធ្វើម៉ោង4ព្រឹកមិនបានអីទេព្រោះមនុស្សធ្វើការយប់ផងហត់ផងហើយផងហើយអត់មានកន្លែងផងហើយតំបន់ដែលមានបន្លាយទឹកខ្លះមានអូខ្លះក៏យើងមិនអាចបង្ហូរតាមចិត្តយើងចង់ព្រោះច្បាប់របស់រដ្ឋគីហាមនឹងការប្រើប្រាស់តំបន់ដីសើមតំបន់ទឹកនោះមិនឲ្យយើងប្រើឲ្យទៅជាប្រើប្រាស់ឲ្យទៅជាកខ្វក់បរិស្ថានរបស់គេទេហើយដូច្នោះបានយើងសម្រេចចិត្តថានៅវត្តភ្នំសេរីរបស់យើងនេះមានកន្លែងមួយដែលអាចធ្វើទៅបានគឺស្ទឹងវត្តភ្នំសេរីគេហៅស្ទឹងណាស់ស្វាយើងអាចទៅរៀបចំសែនដូនតានៅលើទូកបានក៏យើងធ្វើនៅចុងសប្តាហ៍ហើយកម្មវិធីសែនដូនតាដែលយើងបន្សល់អំបុករៀបចំវិញ្ញសមដើម្បីសែនដូនតាយើងនៅថ្ងៃអាទិត្យទី6នេះគឺយើងធ្វើពិធី2-3សំខាន់ទី1ពេលព្រឹកញាតិញោមអញ្ជើញមកជួបជុំគ្នាញាតិញោមអញ្ជើញមកជួបជុំគ្នាហើយក៏រៀបចំដាក់អង្គដើម្បីពូនភ្នំអង្គញាតិញោមនឹងឃើញភ្នំអង្គឥឡូវអាត្មាឆ្លៀតដើម្បីដាក់ឲ្យញាតិញោមបានឃើញភ្នំអង្គទៅនោះបន្តិចអាត្មានេះរៀបដែរប៉ុន្តែមិនបានដាក់កាមេរ៉ាពីរញោមប្រហែលជាពិបាកមើលបន្តិចឥឡូវអាត្មារៀបឲ្យញោមមើលភ្នំអង្គបន្តិចសិនណាយើងរៀបចំធ្វើពិធីពូនភ្នំអង្គបងណាចូលបន្តិចទីឡូវវិទឹះនឹងជើងកាមេរ៉ានេះអាត្មាសូមអធិស្ឋានណារឿងពំវេលរឿងយឺតបងហ្នឹងឯងនេះរៀបចំធ្វើពិធីពូនភ្នំអង្គនេះឯងបងយើងធ្វើពិធីពូនភ្នំអង្គនេះហើយបន្ទាប់ពីយើងញាតិញោមអញ្ជើញមកដល់មានញោមខ្លះមានចង្ហាន់ញោមខ្លះមានអង្គញោមខ្លះមាន napkin មានស្អីសម្ភារៈស្អីដែលយើងយកមកបាំងស្គលហ្នឹងគឺយើងអត់បាំងស្គលជាផ្នែកជាផ្នែកទេគឺយកមកដាក់នៅកន្លែងភ្នំអង្គដែលអាត្មារៀបចំនេះញាតិញោមយកមកដល់ដាក់គោលើគ្នានឹងទៅបន្ទាប់មកបាំងស្គលតែម្ដងហើយពិធីពូនភ្នំអង្គពូនភ្នំអង្គភ្នំមហោភ្នំអាហារភ្នំនំចំណីអីហ្នឹងឯងអូប៉ុន្តែដូចនៅស្រុកខ្មែរយើងពុពីនេះនៅខាងខេត្តអាត្មានៅខាងវត្តអាត្មាគឺគេពូនភ្នំអន្សមនឹងគេពូនអន្សមរួមគ្នាមុននឹងគេទៅចាក់កញ្ជើដូនតាហើយដល់ពេលគេចាក់នឹងគេចាក់ពូនលើគ្នាឲ្យទៅជាភ្នំឲ្យដូនតាមកទណ្ដឹមគ្នាប៉ុន្តែដល់ពេលអ្នកទណ្ដឹមមែនទេមានខ្មោចជីដូនជីតាងើបមកទណ្ដឹមទេគឺអ្នកទៅចាក់កញ្ជើដូនតានឹងទណ្ដឹមយកមកវិញអ្នកខ្លះទណ្ដឹមបានមកកញ្ជើអ្នកខ្លះទណ្ដឹមបានមកថងធំអីចឹងទៅយកមកវិញបងប៉ុន្តែកន្លែងនឹងអាត្មាគឺថាមិនគូនឹងនាំគ្នាទណ្ដឹមធ្វើអត់របៀបរៀបរយចឹងទេប៉ុន្តែបុរាណបានធ្វើអញ្ចឹងមកហើយដើម្បីឲ្យឃើញភាពសស្រាក់សស្រាំរបស់អ្នកអញ្ជើញទៅវត្តតាមកុំចង់ឲ្យធ្វើដែរហេតុដូច្នោះបានរៀបចំពិធីពូនភ្នំអង្គនេះគឺពូនជាឯងពូនពីដើមគឺពូនជាធាបូអង្គមកកញ្ជើមកកញ្ជើម្នាក់អញ្ចឹងទៅគឺយកទៅចាក់ជាធាចាក់ចែកគ្នាអញ្ចឹងចាក់ម្នាក់មកកញ្ជើម្នាក់មកកញ្ជើអញ្ចឹងទៅពូនឲ្យទៅជាភ្នំដែលកើតពីអង្គដើម្បីប្រើប្រាស់នៅក្នុងវត្តក្រោយពីចប់ភ្ជុំបិណ្ឌហើយនឹងប្រសង់គណៈកម្មការចារវត្តនឹងគឺចែកទៀនទៅដល់អ្នកដែលខ្វះទូរគត់នឹងបានមកពីទៀនដែលគេធ្វើពីភ្នំអង្គហើយឥឡូវនេះវត្តភ្នំសេរីយើងគឺរៀបពូនភ្នំអង្គជាឯងនៅព្រឹកថ្ងៃអាទិត្យថ្ងៃអាទិត្យទី6នេះគឺរៀបពូនភ្នំអង្គជាញាតិញោមដែលអញ្ជើញមកក៏មកចូលរួមពូនភ្នំកជាមួយគ្នានេះមកបងនេះឯងយើងរៀបចំជាលក្ខណៈពូនភ្នំកដើម្បីឲ្យញាតិញោមបានចូលរួមធ្វើទានទាំងអស់គ្នាហ្នឹងបានរៀបចំភ្នំកអញ្ចឹងហើយបន្ទាប់ពីរៀបភ្នំករួចក៏ដាក់មហូបដាក់អាហារជិតជិតគ្នានឹងហើយបានយើងមុនប្រសងបាំងស្គលតែម្ដងទេអត់ធ្វើ2-3ដងដោយយើងថ្ងៃប្រកក្រដីមកវត្តទេគឺយើងបាំងស្គលតែម្ដងតែមួយវគ្គហ្នឹងគឺចប់នៅកន្លែងភ្នំកបន្ទាប់ពីបាំងស្គលចប់នៅកន្លែងភ្នំកនេះហើយក៏អញ្ជើញញាតិញោមទៅធ្វើកម្មវិធីទី2ព្រោះកម្មវិធីទី2របស់យើងគឺយើងទៅសែនដូនតានៅមាត់ស្ទឹងទៅបញ្ជូនដូនតាចុងក្រោយនៅមាត់ស្ទឹងនោះហ្នឹងឯងអញ្ចឹងសូមឲ្យញាតិញោមដែលអញ្ជើញមកថ្ងៃចុងសប្តាហ៍នេះមានតាជ្រាបពីកម្មវិធីដូចបានចម្រើនពោជូនអញ្ចឹងណាព្រោះយើងធ្វើពិធីសែនដូនតាក្រោយពេលយើងពូនភ្នំកនេះរួចព្រោះពូនភ្នំកនេះរួចក៏យើងទៅសែនដូនតានៅឯមាត់ស្ទឹងនឹងទៅព្រោះហើយកម្មវិធីទី1ដូចបញ្ជាក់អញ្ចឹងគឺថាពូនភ្នំកមហូបអាហារនំចំណីអីយំដល់ដាក់មកបនុកនៅកន្លែងភ្នំកអំបញ្ញមិញហ្នឹងបន្ទាប់ពីយើងដាក់រួមគ្នាហើយបាំងស្គលតែម្ដងបាំងស្គលរួចក៏មុង10កន្លះអញ្ជើញចេញទៅមើលស្ទឹងទៅសែនជីដូនជីតាបញ្ជូនជីដូនជីតាតាមទូកហើយចូលដល់កម្មវិធីទី3គឺក្រោយពីសែនដូនតានៅតាមមាត់ទឹករួចហើយគឺរៀបបាតតែម្ដងព្រោះយើងរៀបចំធ្វើពិធីរៀបបាតហ្នឹងរៀបបាតហ្នឹងគឺរៀបនៅមាត់ស្ទឹងហ្នឹងឯងព្រោះយើងអត់បានត្រឡប់មកវិញទេគឺយើងរៀបបាតនៅមាត់ស្ទឹងហ្នឹងឯងចែកបាយចែកអីវីចង្ហាន់នៅមាត់ស្ទឹងហ្នឹងរួចទៅក៏យើងចាប់ផ្ដើមដាក់បាតប្រសង់រៀបបាតញោមឈុតរងជួគ្នាតាមមាត់ស្ទឹងក៏ប្រសង់លុមមុនបិណ្ឌបាតចប់ហើយអីហើយក៏ចូលមកទទួលភិតនៅក្នុង
សាលាធម្មសភារបស់យើងបន្ទាប់ពីលោកទទួលបានភឿតហើយក៏លោកឆាន់រួយរួយទៅក៏ញាតិញោមពិសាមហូបពិសាហាហើយក៏ពេញចប់កម្មវិធីភ្ជុំបិណ្ឌបញ្ជូនដូនតាចុងក្រោយនឹងអត់មានអីទេពីព្រោះពិធីច្រត់ស្រូវដល់ម្បុកនឹងគឺយើងបានធ្វើរួយហើយបូបានច្រត់រួយតាំងពីថ្ងៃទី29ម្លេះហើយក៏សូមអធិស្ឋានដល់ញាតិញោមដែលត្រៀមចាំមកដល់ម្បុកច្រត់ស្រូវដល់ម្បុកនៅថ្ងៃអាទិត្យទី6នេះក៏ត្រៀមខ្លួនថានឹងមកចូលរួមដល់ម្បុកប៉ុន្តែសូមអធិស្ឋានវាគីធ្វើរួយអស់ហើយបងញោមម្នាក់ខ្លះដែលបានទទួលពើដែលមានមិនគ្រប់ក្រិនពីវត្តពីពិធីដល់ម្បុកនឹងក៏គាត់ត្រៀមខ្លួនតែចាំមកថ្ងៃអាទិត្យនេះប៉ុន្តែគីធ្វើរួយអស់ហើយមិនដឹងយ៉ាងណាទេសូមអធិស្ឋានចុះចាំឆ្នាំក្រោយបងឆ្នាំក្រោយមកដល់ម្បុកគេព្យាយាមមើលពើដែលមានវត្តភ្នំសេរីចុច like និង share page Facebook វត្តភ្នំសេរីទៅវត្តភ្នំសេរីជាភាសាខ្មែរអញ្ចឹងទៅហើយញោមទៅចុច like គាំទ្រ page វត្តភ្នំសេរីដើម្បីបានពើដែលមានពីពិធីបុណ្យផ្សេងផ្សេងណាបងដើម្បីកុំបាក់រត់ស៊ូគេសម័យនេះហើយយើងមិនរស់នឹងស៊ូគេទេសម័យនេះហើយរស់នឹងតាមដានដោយខ្លួនយើងរស់នឹងរៀនរស់នឹងរោរស់នឹងធ្វើដោយខ្លួនយើងកាលណាចាំតស៊ូគេច្រើនពេកក៏វាមិនជារឿងល្អប្រសើរអីទេបងយើងធ្វើដោយខ្លួនយើងខ្លះទៅព្រោះរបស់គេឲ្យមើលជាសាធារណៈមិនខាត់លុយផងពីដើមពិបាកទិញវិទ្យុឥឡូវទូរស័ព្ទនៅណ្ដាយហើយយើងមើលដោយខ្លួនយើងចឹងចុះបងណាហើយសូមចម្រើនពរបញ្ជាអភិធីរៀបបាតក្រោយពីយើងធ្វើការសែនជីដូនជីតាហើយនេះតើមកចង់បានទម្រង់រៀបបាតអញ្ចេះបងនេះគឺរបៀបរៀបបាតនៅវត្តយើងគឺយើងមានរបៀបរៀបរយរៀបជាជួងចេះជួយឃ្លាតគ្នានេះរៀងញឹកបន្តិចផងបងប៉ុន្តែបើតាមបំណងអាត្មាគឺមិនចង់ឃើញការរៀបចំដាក់បាតដែលឈោញឹកគ្នាពពាកពពូនរហូតដល់ដាក់បាតម្លងក្បាលគ្នាប៉ះគីប៉ះឯងកំពប់បាយធ្លាក់ស្លាប់ព្រាទេគឺយើងមិនចង់ធ្វើអញ្ចឹងទេគឺថាធ្វើឲ្យមានរបៀបរៀបរយដោយរូបភាពឥឡូវនេះអញ្ចឹងខ្ញុំឃើញអាត្មាឃើញពេលយើងឃើញទិដ្ឋភាពល្អស្រស់បំព្រងចេះយើងរីករាយណាបងពេលយើងបានឃើញនៅសកម្មភាពបុណ្យកុសលដែលយើងបានបំពេញយើងបានធ្វើញ៉ាំងសធាឲ្យយើងចង់មកបំពេញបុណ្យម្ដងទៀតណាយើងមិនរៀតថយនឹងការបំពេញបុណ្យទេកាលណាយើងឃើញរូបភាពនឹងព្រាមគឺយើងនឹកឃើញដល់សកម្មភាពជាបុណ្យវាញ៉ាំងចិត្តយើងឲ្យជ្រះថ្លាឲ្យរីករាយសាជាថ្មីម្ដងទៀតហើយអាត្មាក៏អរគុណដែលញោមបានជួយថតគឺខ្ញុំញឹមគាត់បានរៀបចំថតវីដេអូនេះបានយ៉ាងល្អបងបើគុំបានវីដេអូញោមមកក៏អត់មានវីដេអូមកបង្ហាញរូបភាពនេះដែរហ្នឹងហើយហើយគណៈកម្មការវត្តយើងនេះ live page របស់វត្តហ្នឹងក៏ដើរលឿនពេកក៏រត់ប្រៅយ៉ាងទៅក៏វីដេអូហ្នឹងវាលឿនមើលវាមិនឃើញបងវាមិនឃើញល្អនេះតម្រង់ជាឲ្យញោមចូលឃ្លាតគ្នាជាហើយណាបងរបៀបរៀបបាតហ្នឹងគឺចូលឃ្លាតគ្នាជាជូហើយញាតិញោមដែលដាក់បាតក៏មានភាពងាយស្រួលដែរបងយើងមានភាពងាយស្រួលហើយរឿងដែលញាតិញោមគូរក្សាទុកនៅក្នុងចិត្តមួយទៀតក្នុងពេលដែលឈររងចាំប្រសងរៀបបាត់បើយល់ល្អមិនគូចរចាគ្នាច្រើនទេគឺរក្សាភាពស្ងៀមស្ងាត់ក្រៅពីរក្សាភាពស្ងៀមស្ងាត់ញាតិញោមអាចនឹងធ្វើការអធិដ្ឋាននៅក្នុងចិត្តណាបងយ៉ាចង់គៀងវីដេអូមិញណាបងយើងអធិដ្ឋាននៅក្នុងចិត្តយើងអត់និយាយគ្នាអត់ជជែកគ្នាអត់ចរចាគ្នាទេគឺពេលដែលឈររងចាំប្រសងហ្នឹងគឺពេលដែលយើងរំលឹកឈ្មោះជីដូនជីតាបើរំលឹកឈ្មោះជីដូនជីតាអស់ហើយគឺអតិសបលអតិសបនអតិសផលហ្នឹងទៅដល់ញាតិរបស់យើងក្នុងសង្សារវដ្តដោយយើងធ្លាប់ឮអាត្មាធ្លាប់បានបង្រៀនថាអេទៀងវោញាតិតៃនឹងហូនតុសុគិតាហូនតុរីផលនៃទាននេះសូមឲ្យបានដល់ញាតិរបស់ខ្ញុំទាំងឡាយសូមឲ្យញាតិរបស់ខ្ញុំទាំងឡាយបានដល់នៅសេចក្តីសុខចុះបើមិនចុះទេថាសូមឲ្យបុណ្យកុសលដែលខ្ញុំបានដាក់បាត់ប្រសងថ្ងៃនេះបានដល់ញាតិរបស់ខ្ញុំសូមឲ្យញាតិរបស់ខ្ញុំបានដល់នៅសេចក្តីសុខចុះជំនួសឲ្យការឈោញ៉ៃគ្នាបូគឺជំនួសឲ្យការឈោញ៉ៃគ្នាឈោជជែកគ្នាឈោជាជូត្រង់ល្អដូចខ្ញុំបានឃើញនេះហើយក្រៅពីការរៀបរយមានលក្ខណៈល្អជាជូអញ្ចឹងហើយគឺសូមឲ្យញាតិញោមអតិថាននៅក្នុងចិត្តសូមឲ្យទានដែលបានធ្វើនៅថ្ងៃនេះពិធីរៀបបាត់ថ្ងៃនេះសូមឲ្យផលនៃទាននេះបានដល់ញាតិរបស់ខ្ញុំទាំងឡាយសូមឲ្យញាតិរបស់ខ្ញុំទាំងឡាយបានដល់នៅសេចក្តីសុខចោះណាបងអញ្ចឹងអរគុណចំពោះញោមដែលបានថតរូបភាពយ៉ាងល្អនេះហើយក៏អរគុណញាតិញោមដែលបានតាមដានការផ្សាយបន្តផ្ទាល់របស់ខ្ញុំកណ្ដាលធម្មភាពនៅពេលនេះសូមមេត្តាបន្តចូលរួមចែករំលែកវីដេអូនេះទៅកាន់ញាតិញោមផ្សេងៗទៀតណាដើម្បីបានជ្រាបពីកម្មវិធីបុណ្យរបស់យើងនៅថ្ងៃអាទិត្យហើយអាត្មានឹងផ្សាយនៅពេលព្រឹកនេះទៀតព្រឹកនេះមានពេលអាត្មានឹងអាចក្រោកឡើងមកក៏ផ្សាយជូនញាតិញោមម្ដងទៀតដើម្បីឲ្យញាតិញោមបានឃើញអំពីសកម្មភាពនិងដឹងពីកម្មវិធីដែលយើងនឹងធ្វើការសែនដូនតាថ្ងៃចុងក្រោយនៅវត្តភ្នំសេរីថ្ងៃអាទិត្យទី6ចាប់ពីម៉ោង9ព្រឹករហូតដល់ម៉ោង12រសៀលណាបងអញ្ចឹងការផ្សាយបន្តទៀតរបស់ខ្ញុំកណ្ដាលធម្មភាពសម្រាប់យប់នេះសូមអនុញ្ញាតបិទបញ្ចប់នេះសូមនមស្ការលានឹងចម្រើនពរលាភរាត្រីសុខសេចក្តីជូនពរញាតិញោមសុខភាពល្អសំណាងល្អអង្គគ្នា